Usman Musa កីឡាករបាល់ទាត់ក្មេងជាងគេរបស់ក្រុមកីឡាករបាល់ទាត់ជំនឿជាតិថៃស្នាមិត្តស្រីសូមរៀបការនាងបានឆ្លើយថា នេះគឺជាដំណឹងដ៏ល្អមួយសម្រាប់កីឡាករបាល់ទាត់មេតអូស្មានមូសាខ្សែប្រយុទ្ធហ្វុតសាត់ជម្រើសជាតិថៃក្រោមការដឹកនាំដោយក្លឹបបិលឹកភីយូណៃតដែលជាក្លឹបនៅក្នុងសមរភូមិថៃលីកដារាវ័យ26ឆ្នាំរូបនេះបានសម្រេចចិត្តសុំមិត្តស្រីរៀបការបន្ទាប់ពីទំនាក់ទំនងអរយៈពេល5ឆ្នាំដែលស្រីរូបនេះបានយល់ព្រមចាំពេលមានការរីករាយជាមួយនឹងមិត្តភក្តិរបស់នាង ក្នុងវិស័យកីឡាបាល់ទាត់មិត្តភក្តិរួមអាជីពជាច្រើនក៏បានចូលរួមច្រៀងដើម្បីអបអរនៅដំណឹងដ៏ល្អមួយនេះផងដែរបន្ទាប់ពីស្នាមិត្តស្រីរៀបការបានសម្រេចតារាឆ្នើមរូបនេះបានបញ្ចេញសារតាមអ៊ីនធឺណិតដោយលោកបានសរសេរថា She said yes ជាការឆ្លើយតបរបស់មិត្តស្រីរបស់លោកត្រៀមនឹងបង្ហាញគូស្នេហ៍នាងបានបង្ហាញនូវចិញ្ចៀនពេជ្រនៅលើម្រាមដៃរបស់នាងដើម្បីបញ្ជាក់ថានាងយល់ព្រមសម្រាប់កីឡាករលោកអ៊ូស្មានមូសាគឺជាកីឡាករហ្វូតសាតកូនកាត់ថៃហ្គាណាវាគឺជាឈាមថ្មីមួយនៅក្នុងឧស្សាហកម្មតូចរបស់យើង កីឡាកររូបនេះទើបតែឈ្នះជើងឯកអាស៊ានឆ្នាំ 2022 រួមទាំងដណ្ដើមបានអ្នកស៊ុតបញ្ចូលទីច្រើនជាងគេចំនួន 11 គ្រាប់បន្ទាប់ពីចប់ SEA Games ឆ្នាំ 2021 គាត់កំពុងតែរៀបចំធ្វើដំណើរទៅក្លឹបបាល់ទាត់កូដូវ៉ាក្នុងលីកអេស្ប៉ាញ